បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនជាពិសេសទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅតាមកញ្ចក់ទូរទស្សន៍ខ្ញុំបាទឃូស៊ូជាវិធីករនៅក្នុងស្ថានីយ៍ទូរទស្សន៍ Town ហើយថ្ងៃនេះតើមានអ្វីដែលជាចំណ័យថ្មីជាចំណ័យអារម្មណ៍សម្រាប់បងប្អូនទាំងអស់គ្នាប៉េណែហើយបងមកឆយហ្នឹងអត់មានឃើញគេថតអីហ៎សំទោសខ្ញុំអត់ដឹងប៉ុន្តែខ្ញុំសុំទៅទិញសភៅតែមួយផ្លែទេណាកោណាអសុំលោកជួយសញ្ញាខ្ញុំតិចបានទេប៉ុនឲ្យខ្ញុំសញ្ញាមកហើយនឹងហ្នឹងចាប៉ុនខ្ញុំមកវិញទៅសញ្ញាដល់ទៅអើបើអញ្ចឹងសញ្ញាតែមួយក៏បានដែរតោះបងលឿនសរសោតដល់មកហើយញ៉ាក់ខោតMe don't know. Mình đang cảm thấy tê.
ខ្ញុំមិនចេះ ខ្ញុំ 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 ខ្ញ